បាទសួស្តីខ្ញុំឈ្មោះសារាវុធជាគ្រូបង្រៀនភាសាអង់គ្លេសនៅសាកលវិទ្យាល័យមួយបាទថ្ងៃនេះខ្ញុំនឹងបង្ហាញអំពី transitive និង intransitive verb បើយើងបានដឹងហើយថា paraspeak មាន8បាទមានទាំងអស់នេះហើយពេលនេះយើងកំពុងសិក្សាអំពីប្រភេទ verb បាទសូមរំលឹកបន្តិច What is a verb? A verb is a word or a group of words that describe an action or a state of being បាទកិរិយាសព្ទគឺជាពាក្យឬក៏ជាក្រុមពាក្យដែលរៀបរាប់អំពីសកម្មភាពឬក៏ពីលក្ខណៈនិងសភាពអ្វីមួយបាទឥឡូវយើងសូមមើលឧទាហរណ៍បន្ថែមទាក់ទងទៅនឹង verb ខ្ញុំនឹងបង្ហាញ sentence បាទមួយចំនួនហើយយើងពិនិត្យមើលថាតើ sentence ហ្នឹងវាត្រឹមត្រូវដែរឬទេហើយបើសិនជាវាមិនត្រឹមត្រូវទេតើវាមានបញ្ហាអ្វីបាទតើវាមានកំហុសអ្វី Is the sentence correct បាទយើងមើលរូបភាពនេះយើងយល់ហើយ បាទឧទាហរណ៍ថា Harry will marry with Linda បាទអញ្ចឹង Harry គាត់នឹងរៀបការជាមួយនឹង Linda តើ clear នេះឬក៏ប្រយោគហ្នឹងត្រឹមត្រូវដែរឬទេបាទចម្លើយគឺមិនត្រឹមត្រូវទេបាទវាមានបញ្ហាខ្លះដោយសារតែការប្រើប្រាស់ verb ហ្នឹងគឺវាមិនបានត្រឹមត្រូវបាទតើជាបញ្ហាអ្វីបាទទី1គឺពាក្យកិរិយាសព្ទ marry គឺយើងមិនប្រើជាមួយនឹង with ទេបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺទៅជា Harry will marry Linda បាទអញ្ចឹងនេះជាចម្លើយត្រឹមត្រូវបាទអញ្ចឹងជាមួយកិរិយាសព្ទ marry គឺយើងមិនប្រើ with ទេបាទសូមឧទាហរណ៍មួយទៀតបាទចេញមើលរូបភាពយើងដឹងហើយថាគាត់កំពុងធ្វើអីបើឧទាហរណ៍ថា Jennifer is calling to a customer បាទអញ្ចឹង Jennifer គាត់កំពុងតែទូរស័ព្ទទៅកាន់អតិថិជនម្នាក់បាទតើ clear នឹងត្រឹមត្រូវដែរឬទេបាទ sentence នឹងត្រឹមត្រូវដែរឬទេបាទចម្លើយគឺមិនត្រឹមត្រូវទេតើវាមានបញ្ហាអ្វីបញ្ហាគឺយើងអត់ប្រើ to ទេបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ Jennifer is calling a customer អញ្ចឹងយើងត្រូវលុប to ចោលបាទមួយទៀត They are leaving from Japan to England បាទអញ្ចឹងពួកគេនេះបាទនឹងធ្វើដំណើរចាក់ចេញពីប្រទេសជប៉ុនទៅប្រទេសអង់គ្លេសបាទតើត្រឹមត្រូវដែរឬទេបាទចម្លើយក៏មិនត្រឹមត្រូវដែរបាទតើវាមានបញ្ហាអ្វីបញ្ហាគឺក្រោយពាក្យ leave បាទគេអក្សរ leave គឺគេអត់ប្រើ from ទេបាទ the like ក៏យើងមិនប្រើ to នៅក្នុង clear នឹងដែរបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវទៅជាយ៉ាងម៉េចវិញបាទគឺ they are leaving Japan for England បាទអញ្ចឹងនេះជាចម្លើយដែលត្រឹមត្រូវបាទឧទាហរណ៍មួយទៀត we arrived Angkor Wat បាទយើងបានមកដល់បាទប្រាសាទអង្គរវត្តតើមានបញ្ហាអ្វីទៅលើប្រយោគហ្នឹងបាទគឺមានគឺពាក្យ arrive យើងត្រូវដាក់ at បាទអញ្ចឹងយើងត្រូវនិយាយថា we arrived at Angkor Wat បាទដាក់ arrive ទៅទេអញ្ចឹងគឺអត់ត្រឹមត្រូវទេបាទហេតុអីបានជា sentence ទាំងប្រមាណហ្នឹងគឺវាមានបញ្ហាបាទគឺត្រង់ថាពាក្យ verb ខ្លះហ្នឹងគឺវាជា verb transitive និង verb ខ្លះគឺជា verb intransitive បាទអញ្ចឹងបើយើងនិយាយពីប្រភេទ verb អាចចែកទៅជា transitive និងទៅជា intransitive កាលណាយើងយល់ច្បាស់ថាវា transitive យ៉ាងម៉េច intransitive យ៉ាងម៉េចអញ្ចឹងការប្រើប្រាស់ verb នៅក្នុង sentence នីមួយៗគឺយើងប្រើមិនខុសទេបាទយើងនឹងអាចប្រើបានត្រឹមត្រូវបើកាលណាយើងយល់មិនច្បាស់លាស់ទេយើងនឹងមានការយល់ច្រឡំដូចជាការដាក់ preposition កន្លែងណាដែលគួរដាក់កន្លែងណាដែលមិនគួរដាក់ហើយយើងគួរដាក់ preposition អីជាដើមបាទអញ្ចឹងជាបន្តទៀតនេះខ្ញុំនឹងបង្ហាញអំពីថាតើអ្វីទៅជា transitive verb អ្វីទៅជា intransitive verb បាទអញ្ចឹងនេះចំណុចទី1គឺ transitive verb បាទសូមមើលឧទាហរណ៍ She hit him with a pan បាទអញ្ចឹងយើងមើលកិរិយាសព្ទ hit ហើយនឹង him តើនេះវាជាកិរិយាសព្ទយ៉ាងម៉េចអានេះគេហៅអីគេបាទ
កិរិយាសព្ទ hit នេះវាជាប្រភេទ action verb បាទដែល like hit នេះវាគឺជា pronoun បាទឧទាហរណ៍ទី1បាទអញ្ចឹងយើងអាចបញ្យល់បន្ថែមបន្តិចគឺ hit ដែលជា action verb ហ្នឹងយើងអាចហៅម្យ៉ាងទៀតថាវាជា transitive verb ចំណែក him ដែលជា pronoun ហ្នឹងនៅក្នុងហ្នឹងយើងហៅថាជា direct object បាទសូមមើលឧទាហរណ៍មួយទៀត she kicked a ball បាទអញ្ចឹងយើងសូមមើលកិរិយាសព្ទ kicked ហើយនឹងពាក្យ ball បាទអញ្ចឹង kicked នេះគឺជា action verb ចំណែក ball នេះគឺជា noun បាទយើងអាចវិភាគឬក៏បញ្យល់លម្អិតបន្ថែមទៀត kicked ដែលជា action verb ហ្នឹងគឺជា transitive verb ចំណែកពាក្យ ball ដែលជា noun ហ្នឹងគឺជា direct object គឺជាបាទកម្មបត្តិផ្ទាល់បាទចឹងតើអ្វីទៅជា transitive verb what is a transitive verb a transitive verb is an action verb which is followed by a direct object a noun or a pronoun that receive the action of the verb បាទកិរិយាសព្ទ transitive គឺជាកិរិយាសព្ទសកម្មដែលនៅពីក្រោយវាត្រូវតែមាន direct object មួយបាទហើយ direct object នោះឬក៏កម្មបត្តិផ្ទាល់មួយបាទដែលកម្មបត្តិនោះគឺអាចជា noun ឬក៏អាចជា pronoun ដែលវាទទួលសកម្មភាពពីកិរិយាសព្ទនោះបាទបើសិនមើលឧទាហរណ៍បន្ថែមបាទអញ្ចឹងយើងមើលឧទាហរណ៍ថា David eats a big breakfast every morning បាទអញ្ចឹងពាក្យ eats និង breakfast បាទអញ្ចឹង eats នេះគឺជា transitive verb បាទចំណែក breakfast នេះគឺជា direct object បាទយើងមើលនេះគឺជាកិរិយាសព្ទ transitive verb ដែលត្រូវនៅពីក្រោយវាត្រូវមាន direct object មួយនៅពីក្រោយបាទដែលទទួលបាទរងអំពើពីពាក្យ eat អីគេបាទគឺ eat breakfast បាទយើងយល់បន្ត big breakfast បាទយើងសំជាគោលមានន័យថា transitive verb គឺជា verb ដែលជា action verb មួយដែលនៅពីក្រោយវាត្រូវតែមាន direct object ឬកម្មបត្តិផ្ទាល់ដែលរងអំពើពីកិរិយាសព្ទហ្នឹងបាទឧទាហរណ៍មួយទៀត if you want more information visit the website បាទអញ្ចឹងពាក្យ want និងពាក្យ information បាទ want គឺជា transitive verb ចំណែក information គឺជា direct object បាទដែលវារងអំពើអំពីពាក្យ want អីគេចង់បានអីគេគឺចង់បាន information បាទ all the students passed the test បាទឧទាហរណ៍មួយទៀតអញ្ចឹងពាក្យ passed គឺជា transitive verb ចំណែក test គឺជា direct object ដែលរងអំពើអំពី passed បាទនេះគឺជាបញ្ជីនៃពាក្យ transitive verb class មានច្រើនប៉ុន្តែខ្ញុំសូមបង្ហាញខ្លះតែប៉ុណ្ណោះបាទយើងអាចមានពាក្យ bring cost give lend offer buy get leave make owe pass play read send sing pay promise refuse show ហើយនឹង take បាទមានច្រើនទៀតទីគាត់បង្ហាញប៉ុណ្ណេះសិនHow do you recognize a transitive verb បាទធ្វើម៉េចយើងដឹងថាតើ sentence នឹងមួយជា transitive verb ឬអត់បាទដូចជាឧទាហរណ៍ពីលើបង្ហាញអញ្ចឹងថា transitive verb វាត្រូវតែមានបាទ transitive វាត្រូវតែមាន action verb ហើយនឹងមាន direct object នៅពីក្រោយអញ្ចឹងឧទាហរណ៍នេះយើងឃើញថា write your name at the top of the paper បាទអញ្ចឹងយើងមើលនេះជា transitive verb ហើយនេះគឺជា direct object សរសេរគេគឺសរសេរឈ្មោះបាទអញ្ចឹងយើងចំណាំដោយត្រូវតែមាន action verb មួយហើយត្រូវតែមាន direct object នៅពីក្រោយវាមួយដែលរងអំពើពី verb ហ្នឹងអញ្ចឹងនោះហើយជា transitive verb ក្នុងករណីយើងអានទៅឃើញអញ្ចឹងយើងអាចកត់សម្គាល់បានភ្លាមថាវាជា transitive verb ចុះបើសិនជាយើងចង់សរសេរទៅខ្លួនឯងយើងចេះ verb មួយហើយយកមកសរសេរទៅខ្លួនឯងប៉ុន្តែយើងមិនច្បាស់ថាវាជា transitive verb ឬអត់ទេបាទគ្មានជំរើសទេជំរើសដែលល្អបំផុតនោះគឺ check a good dictionary មានតែមើល dictionary ទៅបាទថាតើវាជា transitive verb ឬក៏មិនមែនបាទឧទាហរណ៍យើងវាយពាក្យ show មួយបាទអញ្ចឹងវានឹងបង្ហាញពីការបញ្ចេញសំឡេងហើយវានៅទីនេះវាបង្ហាញថាវាជា transitive verb ហើយគេឲ្យជាឧទាហរណ៍ដូចជា show something បាទអញ្ចឹង the report showed an increase in sales បាទអញ្ចឹងបើយើងវិភាគវាទៅ show នេះគឺជា transitive verb បាទហើយនៅពីក្រោយនេះវាជា direct object បាទឥឡូវយើងបន្តទៀតចូលទៅដល់ verb មួយទៀតយើងហៅថា intransitive verb ថាតើ
intransitive verb នឹង copy transitive verb យ៉ាងម៉េចបាទសូមមើលឧទាហរណ៍ដដែលសូមទោសបាទសូមមើលឧទាហរណ៍ I have to go to Rome on business បាទអញ្ចឹងយើងសូមមើលពាក្យ go បាទ go នេះគឺជា action verb បាទហើយវាក៏ជា intransitive verb ដែរបាទមួយទៀត I'll wait until they arrive បាទអញ្ចឹងពាក្យ arrive បាទនេះក៏ជា action verb ដែរហើយវាក៏ជា intransitive verb ដែរបាទមួយទៀត The baby is just learning to walk បាទអញ្ចឹងពាក្យ walk បាទអញ្ចឹងវាក៏ជា action verb ហើយក៏ជា intransitive verb ដែរអញ្ចឹងពាក្យ go arrive និង walk មិញហ្នឹងគឺជា intransitive verb ទាំងអស់បាទអញ្ចឹងតើអ្វីទៅជា intransitive verb An intransitive verb is an action verb which does not have a direct object receiving the action បាទ intransitive verb គឺជា action verb មួយដែលមិនមាន direct object នៅពីក្រោយចាំទទួលរងអំពើពី action verb នោះទេបាទដូចជាឧទាហរណ៍ខាងលើមិញអញ្ចឹងហើយយើងសូមឧទាហរណ៍បន្ថែមទៀត Don't just sit there do something បាទអញ្ចឹងយើងមើលពាក្យ sit គឺជា intransitive verb អញ្ចឹងវាមិននៅពីក្រោយវាអត់មាន direct object ទេបាទពាក្យ there នេះវាជា adverb ទេណាបាទអញ្ចឹងវាអត់មាន direct object ដែលជា noun ឬក៏ជា pronoun នៅជាប់ពីក្រោយវាគឺអត់មានទេបាទ When I heard her excuse I just laughed បាទយើងនិយាយពិនិត្យពាក្យ laughed បាទវាជា intransitive verb នៅពីក្រោយវាយើងមើលអត់មាន direct object ទេមែនទេ The rain was falling steadily បាទយ៉ាងពាក្យ fall បាទក៏ជា intransitive verb ដែរបាទនៅពីក្រោយវានេះក៏គ្មាន direct object ដែរបាទនេះគឺជា adverb ទេបាទបើសូមមើលឧទាហរណ៍ intransitive verbs ខ្លះបាទ agree appear arrive become belong collapse consist cost cough cry depend die disappear emerge exist fall sneeze stand stay swim បាទចឹងយើងរំលឹកមកវិញថាអ្វីជា transitive verb អ្វីជា intransitive verb បាទយើងសូមមើលពាក្យ highlight នៅខាងក្រោមមើលថាតើវាជា transitive verb ឬជា intransitive verb She struggled for 10 years to achieve success as an actress បាទគាត់ប្រឹងប្រែងព្យាយាមអស់រយៈពេល10ឆ្នាំហើយដើម្បីទទួលជោគជ័យជាតួសម្ដែងបាទម្នាក់អញ្ចឹងយើងមើលពាក្យ struggle នេះតើវាជា transitive ឬក៏ជា intransitive បាទយើងមើលនៅពីក្រោយវាគឺអត់មាន direct object ទេដូច្នេះវាគឺជា intransitive verb ឧទាហរណ៍មួយទៀត You can download the file and edit it on your computer បាទចឹងពាក្យ edit នេះគឺជា transitive ពីព្រោះនៅពីក្រោយវាគឺយើងមាន direct object it បាទ The car stopped at the traffic lights បាទយើងមិននៅពីក្រោយវាក៏អត់មាន direct object ដែរដូច្នេះវាជា intransitive verb បើឧទាហរណ៍ពាក្យ stop ដដែលហ្នឹង she stopped the car opposite the school មកចឹងគាត់ឈប់ឡានបាទនៅទល់មុខសាលាអញ្ចឹងពាក្យ stopped នេះគឺជា transitive verb វិញអញ្ចឹងដោយសារតែមាន direct object car នៅពីក្រោយ stopped បាទចឹងឧទាហរណ៍មិញចឹងយើងថា many verbs can be both transitive and intransitive បាទអញ្ចឹងគេអាស័ព្ទមួយចំនួនវាជា transitive គេអាស័ព្ទមួយចំនួនទៀតវាជា intransitive ប៉ុន្តែគេអាស័ព្ទមួយចំនួនទៀតក៏វាអាចដើរតួបានទាំងពីរវាជា transitive ផងជា intransitive ផងបាទហើយយើងកត់សម្គាល់គឺសំដៅមាន direct object នៅពីជាប់វាឬក៏អត់មានបាទអញ្ចឹងមើលឧទាហរណ៍ I was too nervous to eat បាទអញ្ចឹងយើងមើលអត់មានអីនៅពីក្រោយទេដូច្នេះវាជា intransitive verb I don't eat meat បាទអញ្ចឹងយើងមើលវាមាន direct object នៅពីក្រោយអញ្ចឹងវាជា
transitive verb I had to run to catch the bus បាទចឹងពាក្យ run ចឹងអត់មានអីនៅពីក្រោយទេដូច្នេះវាជា intransitive verb John will run his first marathon បាទចឹងពាក្យ run នេះវាមាន direct object នៅពីក្រោយដូច្នេះវាគឺជា transitive verb បាទចឹងវាមានគេអាស័ព្ទជាច្រើនទៀតបាទដែលមាននេះគ្រាន់ឧទាហរណ៍ខ្លះតែប៉ុណ្ណោះបាទអរគុណដែលបានមើលវីដេអូនេះបាទ